អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រី Sweetcom លោកប្រៀបស្វ័តបង្ហាញក្តីស្រឡាញ់ទៅកាន់ភរិយានៅក្នុងថ្ងៃសិទ្ធិនារីជឿជាក់ថាប្រិមត្តប្រកាសជាបានដឹងរួចហើយថាម្សិលមិញនេះគឺជាថ្ងៃសិទ្ធិនារី8មីនាក្នុងនោះក៏មានមហាជនជាពិសេសស្វាមីជាច្រើនរូបបានបង្ហាញក្តីស្រឡាញ់ចំពោះគ្រួសារមាតានិងភរិយាខ្លួនដោយជូនកាដូនិងជូនពរពាក្យពេចន៍ដ៏ល្អល្អផ្សេងផ្សេងក្នុងនោះក្រឡេកទៅមើលលោកព្រាបសវត្តវិញក៏បានមហោសារជាមួយនឹងរូបភាពផងដែរថាអបអសាទរទិវាសិទ្ធិនារីអន្តរជាតិ8មីនាឆ្នាំ2020សូមឲ្យនារីគ្រប់រូបទទួលបានក្តីស្រឡាញ់ពីអ្នកជំនាញសុខភាពល្អប៉ងអ្វីក៏បានសម្រាញ់ព្រោះគាត់គឺជាម្ដាយល្អសម្រាប់កូនកូនជាមេដាពិភពលោកហើយក៏ជាភរិយាដ៏ល្អម្នាក់ជាមួយគ្នានេះរូបភាពដែលលោកព្រាបស្វាត់បានបង្ហោះគឺជារូបថតកាលគាត់រៀបអាពាហ៍ពិពាហ៍ជាង20ឆ្នាំទៅហើយដែលលោកព្រាបស្វាត់បានថើភរិយារបស់លោកឃើញបែបនេះហើយបានធ្វើឲ្យ fan ជាច្រើនចូល comment សរសើរក៏ដូចជាពោលពាក្យថា sweet ណាស់ idol ផងដែរចាកាលពីម្សិលមិញនេះគឺជាថ្ងៃទិវាសិទ្ធិនារីអន្តរជាតិ8មីនាយើងឃើញថាមានការជូនពរជាច្រើនពីសំណាក់បុរសទៅកាន់ភរិយាក៏ដូចជានារីនៅក្នុងពិភពលោកក្នុងនោះផងដែរលោកព្រាបស្វាតក៏បានបង្ហោះរូបថតយើងឃើញហើយគឺពិតជា sweetបន្ថែមជាមួយនឹងពាក្យពេញឲ្យតម្លៃជាខ្លាំងទៅកាន់នារីជុំវិញពិភពលោកផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា